សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងបណ្ដាសាឆ្លងជីវគ្គទី2រយៈពេលកន្លងផុតទៅដល់យូរលង់នៅក្នុងភូមិជាប់មាត់ព្រៃនោះក៏បានប្រែទៅជាទំនើបបន្តិចម្ដងបន្តិចម្ដងតាមសម័យកាលនីមួយនីមួយហើយអ្នកភូមិប្រកបរបរធ្វើស្រែចម្ការដូចធម្មតាចំណែកឯព្រៃក៏បានបាត់បន្តិចម្ដងបន្តិចម្ដងដោយសារតែអ្នកភូមិចេះតែកើនឡើងហើយតម្រូវការផ្ទះសម្បែងចេះតែមានជាហូរហែរហូតនៅសល់តែភ្នំដែលជាទីលំនៅរបស់លំអងដែលជាប់បណ្ដាសាមិនអាចទៅចាប់ជាតិឯណាបាននោះរីឯអ្នកទាំង6អ្នកនោះវិញក៏បានរស់នៅចាស់ព្រឹកចាស់ព្រេងហើយស្លាប់រៀងរៀងខ្លួនទៅដោយសារតែរយៈពេលយូរលង់កន្លងផុតភូមិជាប់មាត់ព្រៃនោះក៏ត្រូវបានអ្នកភូមិបដូរឈ្មោះទៅជាភូមិព្រៃចាស់វិញនៅក្នុងភូមិនេះមានផ្ទះរៀងធំក្រាន់បើមួយដែលជាផ្ទះរបស់ពូសាននិងមីងសំគាត់មានកូនប្រុសម្នាក់ដែលមានឈ្មោះថាសំបូដែលជាកូនច្បងនិងកូនស្រីពីរនាក់ទៀតមានឈ្មោះថាស្រីនុងនិងចន្ទ្រាអ្នកទាំង3នាក់បងប្អូននេះពុំសូវជានៅផ្ទះប៉ុន្មាននោះទេពលគឺពេលព្រឹកឡើងដើរលេងតាមវាលស្រែរហូតដល់ល្ងាចទើបនាំបងប្អូនត្រឡប់មកផ្ទះវិញហើយនៅជាប់របងផ្ទះរបស់ពូសាននិងមីងសំគឺជាផ្ទះរបស់ពូឡាំនិងមីងណយដែលជាអ្នកជិតខាងរបស់ពួកគាត់ពូឡាំនិងមីងណយមានកូន3នាក់ដែរដែលកូនស្រីច្បងមានឈ្មោះថាទេវីនិងកូនប្រុសប្អូនមានឈ្មោះថាសំណាងនិងកូនពៅមានឈ្មោះថាសនដោយសារតែសំណាងនិងសនមានបងជាបងស្រីហេតុនេះហើយពួកគេពុំសូវមានអ្នកណានាំដើរលេងដូចស្រីនុងនិងចន្ទ្រានោះទេឪពុករបស់អ្នកទាំង6អ្នកនេះពុំសូវជាត្រូវគ្នាប៉ុន្មាននោះទេដោយសារតែនៅជាប់នឹងរបងផ្ទះគ្រួសារទាំងពីរនេះមានដើមស្វាយមួយដើមធំដោះចេញពីផ្ទះពូឡាំហើយមេឃដោះចូលទៅដីរបស់ពូសានបណ្ដាលឲ្យពូសាននិងពូឡាំមានការប្រកែកពាក្យសម្ដីគ្នាជាញឹកញាប់ក៏ប៉ុន្តែពូសានមិនដែលហ៊ានកាប់មេឃស្វាយនោះចោលទេព្រោះពូឡាំក៏ហក់គាត់ថាដើមស្វាយនេះគឺជាដើមស្វាយរបស់អ្នកតាបើហ៊ានកាប់នោះគាត់ច្បាស់ជាធ្លាក់ខ្លួនឈឺពូសានក៏មិនជឿដែរកាលពីដំបូងតែមានថ្ងៃមួយនោះដោយសារតែគាត់ខឹងពេកគាត់ក៏យកកាំបិតទៅកាប់មែកស្វាយដែលដោះចូលដីរបស់គាត់តែសំណាងមិនល្អសំបុកអង្ក្រងដែលនៅលើមែកស្វាយនោះក៏ធ្លាក់មកលើខ្លួនគាត់ហើយត្រូវអង្ក្រងខំជាច្រើនកន្លែងបណ្ដាលឲ្យគាត់ក្តៅខ្លួនអស់រយៈពេល2ថ្ងៃដោយសារតែភាពភ័យខ្លាចអ្នកតាដើមស្វាយនៅផ្ទះពូឡាំគាត់ក៏សម្រេចចិត្តយកសំណែនមកសែនថ្វាយអ្នកតាដើមស្វាយនោះចំថ្ងៃដែលគាត់ជាល្មមហើយត្រូវពូឡាំចំអកឲ្យថាឃើញទេឃើញទេអញថាហើយថា
អាសានឯងមិនជឿអញទេអ្នកតាដើមស្វាយនេះណាពូកែណាស់បើហ៊ានទៅជាប់ធ្លាក់ត្រូវសម្ពុតអាវអីនោះណាដឹងតែបោកគក់មិនងាយជ្រះនោះទេក្មេងជាងអញទេឲ្យជឿអញខ្លះទៅទុកវានៅនឹងហើយវាមានទៅទាស់អីហ៎បើអ្នកតាឲ្យផលផ្លែចូលផ្ទះឯងឯងបីស៊ីទៅអញមិនថាអីទេទៅកាប់វាធ្វើអីអាណិតអ្នកតាកាលថ្ងៃមុនឯងកាប់នោះអញសុបិនថាអ្នកតាដើមស្វាយនេះភញាក់ធាក់ឯងមកជើងទើបឯងឈឺនឹងហើលំឯងមិនបាច់ចំអកខ្ញុំទេខ្ញុំមិនជឿនោះទេតែក៏មិនប្រមាទដែរខ្ញុំសល់ប្រាក់ខ្លះក៏នឹកឃើញក្រែងអ្នកតាដើមស្វាយនេះមានពិតមែនហើយបើមានពិតមែនគាត់នៅទីនេះយូរហើយខ្លាចឃ្លានអញ្ចឹងហើយទើបខ្ញុំទិញយកមកសែនឲ្យខ្លះទៅកុំឲ្យថាចិត្តដាច់ពូសានថាមិនជឿហើយក៏មិនប្រមាទដែរតែតាមពិតគាត់បានកាប់មែកស្វាយរួចទៅហើយតែបើពូឡាំចំអកឲ្យហើយគាត់មិនរកពាក្យដោះស្រាយដូចជាមិនសមអញ្ចឹងហើយគាត់ក៏ចេះតែនិយាយទៅតែក្នុងចិត្តរបស់គាត់ក៏ភ័យខ្លះខ្លះដែរទោះបីជាយ៉ាងណាក៏ដោយប្រពន្ធរបស់គាត់ទាំងពីរនាក់មិនដែលស្អប់ខ្ពើមឬឆ្លោះប្រកែកទាស់ទែងអ្វីនឹងគ្នានោះទេគឺស្រឡាញ់គ្នាជាអ្នកចិត្តខាងល្អចំណែកឯពូឡាំនិងពូសានថ្វីត្បិតតែគាត់ឆ្លោះពាក្យសម្ដីគ្នាស្ទើររាល់លើកពេលដែលជួបមុខគ្នាក៏ពិតមែនក៏ប៉ុន្តែពួកគាត់មិនដែលស្អប់ខ្ពើមដល់ក្មេងៗអ្វីនោះទេពួកគាត់ស្រឡាញ់ពេញចិត្តនិងក្មេងៗនោះដូចជាកូនចៅបង្កើតរបស់ពួកគាត់ដែរតែគ្រាន់តែពូឡាំមិនចូលចិត្តអត្តចរិតរបស់ពូសានហើយពូសានក៏មិនចូលចិត្តអត្តចរិតរបស់ពូឡាំប៉ុណ្ណោះឯងនិយាយពីរូងភ្នំដែលជាជំរករបស់លំអងតាំងពីបុរាណកាលមកត្រូវបានអ្នកស្រុកធ្វើផ្លូវឆ្លងកាត់ដោយមិនបានដឹងថាទីនោះមានរូងភ្នំឡើយដោយសារតែវល់ដុះជុំចិត្តធ្វើឲ្យអ្នកដំណើរឆ្លងកាត់ផ្លូវនោះមិនបានចាប់អារម្មណ៍នោះទេដោយកម្ពីនឹងជាប់បណ្ដាសារបស់នាងអាប់លំអងក៏បានក្លាយទៅជាបិសាចអសុរកាយដែលនៅចាំនៅក្នុងរូងភ្នំនោះជាច្រើនជំនាន់ដោយមានទឹកចិត្តចងគំនុំគុំគួននឹងទេវីហើយនឹងសម្រិតជាខ្លាំងនាងនេះតែងតែព្យាយាមព្យាបាទសម្រិតនឹងទេវីគ្រប់ជាតិហើយរហូតដល់ជាតិនេះក៏នៅតែមានគម្រោងធ្វើបាបអ្នកទាំងពីរផងដែររៀងរាល់យប់តាំងពីនាងពេញរូបពេញរាងមកទេវីតែងតែយល់សប្តិឃើញលំអងមានរូបរាងជាអសុរកាយធំយ៉ាងចម្លែកមានមុខមាត់អាក្រក់ឥតគណនារត់ដេញតាមនាងពីក្រោយចំណែកឯសម្បូតែងតែយល់សប្តិមានស្រមោលខ្មៅរបស់មនុស្សស្រីរត់តាមពីក្រោយគេស្ទើររាល់យប់ដោយហេតុនេះហើយទើបឪពុកម្ដាយរបស់គេទាំងពីរនាក់មានការព្រួយបារម្ភរៀងៗខ្លួនហើយពូឡាំគឺជាអ្នកព្រួយបារម្ភជាងគេដោយសារតែកូនគាត់គឺជាកូនស្រីដូច្នេះហើយទើបគាត់នឹងមីងណយបានទៅរកលោកគ្រូម្នាក់ដែលមានឈ្មោះថាក្រំឲ្យជួយទស្សន៍ទាយមើលនៅឯចុងភូមិលោកគ្រូក្រំនេះជាគ្រូដែលល្បីល្បាញខ្លាំងជាងគេហើយជាគ្រូដែលមានវ័យចំណាស់ជាងគេផងដែរអ្នកស្រុកអ្នកភូមិតែងតែទៅរកគាត់ឲ្យជួយទស្សន៍ទាយ
ឬបណ្ដិញព្រាយបិសាចនានានៅក្នុងភូមិនេះពូឡាំនិងមីណយធ្វើដំណើរដោយរទេះគោត្រឹកត្រឹកតាមផ្លូវដើម្បីទៅផ្ទះលោកគ្រូក្រុមដោយមានកូនទាំង3នាក់អង្គុយនៅពីក្រោយផងលុះជិះដល់ពាក់កណ្ដាលផ្លូវក៏បានឃើញពូសាននិងមីងសំកំពុងតែជិះរទេះគោទៅណាក៏មិនដឹងដោយមានកូនទាំង3នាក់ជិះពីក្រោយផងដែរក៏ប៉ុន្តែពូឡាំមិនខ្ចីមើលមុខឬក៏សួរនាំអ្វីពូសាននោះទេព្រោះហេតុតែមិនសូវត្រូវគ្នាពូសានក៏ប្រឹងបរទេះគោយ៉ាងលឿនទៅមុខបាត់ទៅមិនយូរប៉ុន្មានរទេះពូឡាំក៏បានទៅដល់ផ្ទះរបស់លោកគ្រូក្រុមហើយក៏បានឃើញរទេះរបស់ពូសានគាត់ក៏គិតក្នុងចិត្តថាយីអើហើយចុះអាសាននេះវាមកធ្វើអីនៅផ្ទះលោកគ្រូក្រុមនេះរួចហើយគាត់ក៏នាំកូនទាំង3រួមទាំងប្រពន្ធរបស់គាត់ឡើងទៅលើផ្ទះលោកគ្រូដើម្បីជួបនឹងលោកគ្រូលុះទៅដល់ក៏ឃើញពូសាននិងប្រពន្ធកូនកំពុងតែអង្គុយនៅមុខលោកគ្រូលោកគ្រូក៏ឆ្លើយឡើងថាអើមកជុំគ្នាអស់ហើយអង្គុយចុះមកចាំយើងប្រាប់ដំណើរដើមតួងនៃការយល់សប់របស់កូនអ្នកទាំង2អ្នកទាំងអស់គ្នាអង្គុយស្ដាប់លោកគ្រូនិយាយពីដំណើរដើមតួងនៃហេតុការណ៍ហើយបានដឹងសពគ្រប់ដំណើរនៃនាងលំអងបិសាចអសុរកាយដែលរស់នៅក្នុងល្អាងភ្នំនេះរងចាំតែព្យាបាទអ្នកទាំង2ធ្វើឲ្យក្រុមគ្រួសារទាំង2នេះមានការព្រួយបារម្ភជាខ្លាំងពូឡាំក៏សួរទៅលោកគ្រូថាយីបើអញ្ចឹងមែនតើពួកខ្ញុំត្រូវធ្វើយ៉ាងណាទៅលោកគ្រូអឺមិនអីទេបើនិយាយទៅអ្នកទាំងអស់គ្នាមកចំថ្ងៃនេះគឺជាថ្ងៃល្អល្មមយើងក៏បានដឹងថាអ្នកទាំងអស់គ្នានឹងមកទីនេះដែរហេតុនេះហើយយើងឲ្យយាយយីរៀបចំរណ្ដាប់នៅក្បែរដើមដូងខាងមុខផ្ទះឯណោះអ្នកទាំងអស់គ្នារងចាំនៅទីនេះហើយចាំដល់ពេលយប់យើងនឹងអន្ទងហៅអសុរកាយលំអងនោះមកហើយចោចាឲ្យនាងទៅចាប់កំណើតវាសមល្មមហើយដែលនាងត្រូវដល់វេលាទៅចាប់កំណើតយីលោកគ្រូនិយាយដូចស្រួលណាស់អញ្ចឹងអើខ្មោចវាមិនខ្លាំងជាងមនុស្សទេអាឡំណាមួយនាងនេះក៏មិនចង់រស់នៅក្នុងកម្ពីជាបិសាចអសុរកាយនោះដែរតែដោយសារតែនាងបានផឹកឈាមរបស់នាងអាបនោះធ្វើឲ្យនាងជាប់បណ្ដាសាហើយត្រូវរងទុក្ខវេទនាអស់រាប់រយឆ្នាំមកហើយបើយើងអាចជួយនាងឲ្យទៅចាប់កំណើតបានក៏ល្អដែរហើយពួកឯងទាំង2អ្នកនេះឈប់ឈ្លោះប្រកែកគ្នាមើលតែកូនក្មេងទៀតក្បាលស្កូវមួយមួយហើយឲ្យដឹងផងទៅកូនពួកឯងទាំង2អ្នកនេះគឺជាគូព្រេងនឹងគ្នាតតជាតិច្រើនជាតិណាស់មកហើយហើយមិនដែលចាប់ជាតិឆ្ងាយពីគ្នាទេចប់សពគ្រប់ហើយក៏រៀបការឲ្យពួកគេទៅបាទមិនអីទេលោកគ្រូសូមឲ្យតែកូនខ្ញុំរួចពីការព្យាបាទរបស់នាងអសុរកាយនោះផងចុះរឿងផ្សេងយើងនឹងគិតក្រោយក៏បានអើយគិតទៅពិបាកដែរនាងលំអងអសុរកាយនេះមិនគួរមានចិត្តចងពៀរអីដល់ថ្នាក់នឹងសោះឃើញទេកម្មពៀរធ្លាក់មកតែលើខ្លួនឯងនឹងគេចាប់ជាតិរាប់ជាតិអស់ហើយ
តែនាងបែរជាមានចិត្តដ៏សោកសៅយ៉ាងវែងអន្លាយបែបនេះទៅវិញអើបើអញ្ចឹងខ្ញុំឈប់កុហកសានឯងទៀតហើយខ្លាចបាបពូសានឬពូលំនិយាយដូច្នេះគាត់ក៏សួរឡើងថាយីហើយលំឯងកុហកខ្ញុំរឿងអីអើអញកុហកឯងត្រង់រឿងស្វាយអ្នកតាហ្នឹងណាតាមពិតទៅវាគ្មានទេអញខ្លាចសានឯងកាប់ទៅវាអត់មានអីស៊ីពេលថ្ងៃទើបអញកុហកឯងកុំឲ្យកាប់អឺមិនអីទេទោះយ៉ាងណាខ្ញុំក៏មិនជឿស្រាប់ទៅហើយមិនយូរប៉ុន្មានព្រះអាទិត្យក៏បានអស់ស្ដង់គុតនៅឯនាយម្ខាងជើងភ្នំឆ្កែព្រៃចាប់ផ្ដើមលូរំពងពេញព្រៃខ្យល់បក់វូវូឮសូរផ្គររន្ទះដូចជាហែកមេឃសំឡេងជើងអសុរកាយដើរលឺដឹមដឹមចូលទៅក្នុងត្រចៀករបស់លោកគ្រូតែអ្នកផ្សេងមិនឮអ្វីសោះឡើយរំពេចនោះលោកគ្រូក៏សួរឡើងថាលំអងអើយតើឯងមិនហត់នឿយទេអីក្នុងការចងអាឃាតមនុស្សដែលមិនដឹងអីបែបនេះនោះខ្ញុំមិនខ្វល់ទេខ្ញុំស្អប់ពួកវាពួកវាធ្វើឲ្យជីវិតរបស់ខ្ញុំជាចាប់ខ្ញុំមិនតាមព្យាបាទពួកវារហូតដល់ថ្ងៃបញ្ចប់បញ្ចប់ស្អីបើឯងមិនបញ្ចប់ផងនោះលំអងអើយលោកគ្រូសុំឲ្យឯងក្រឡេកមើលរូបរាងខ្លួនឯងពេលនេះហើយគិតម្ដងទៀតថាតើគេឬក៏ឯងដែលធ្វើឲ្យខ្លួនឯងคล้ายជាបែបនេះលំអងកូនស្រីត្រង់តែលើលោកគ្រូនោះនិយាយពាក្យថាលំអងកូនស្រីអ្នកទាំងអស់គ្នាក៏បើកភ្នែកធំធំដោយសេចក្តីភ្ញាក់ផ្អើលហើយស្ដាប់បន្តចំណែកឯលំអងឮដូច្នោះក៏បើកភ្នែកធំធំហើយសម្លឹងមើលលោកគ្រូមួយសន្ទុះទើបនាងចងចាំមុខមាត់របស់ឪពុករបស់នាងឪពុកខំបួសរៀនតាំងសិលគ្រប់គ្រប់ជាតិដោយសង្ឃឹមថាឪពុកនឹងបានចងចាំកូនស្រីហើយអាចជួបកូនថ្ងៃណាមួយដើម្បីរំដោះកូនចេញពីបណ្ដាសានៃពពួកថ្មិលអន្តរធិយទាំងនោះកូនអើយនាងអាបនោះជាបិសាចមិនគួរណាកូនសុខចិត្តដើរតាមគន្លងរបស់នាងនោះទេឥឡូវនេះគម្រប់វេលាកូនទៅចាប់កំណើតហើយកូនត្រូវតែទៅចាប់កំណើតណាកូនលំអងឮសំដីអួលដើមកោរបស់ឪពុកហើយនាងក៏លុតជង្គង់ចុះហើយស្រក់ទឹកភ្នែកហូរដូចជាទឹកទន្លេស្រណោះឪពុករបស់ខ្លួនខំតាំងសិលពីមួយជាតិទៅមួយជាតិដើម្បីនាងក៏ប៉ុន្តែកាលដែលនាងនៅរស់ជាតិជាមនុស្សនាងបែរជាមិនបានគិតគូរដល់សោកតក់របស់ឪពុករបស់នាងសោះឡើយលំអងស្រែកយំរឹតតែខ្លាំងឡើងខ្លាំងឡើងសោកស្ដាយនៅទង្វើរបស់ខ្លួនដែលបានធ្វើហើយក៏ក្រាបសំពះឪពុករបស់នាងរួមជាមួយនឹងពាក្យសុំទោសជាប់បន្តគ្នាដោយនាងអ៊ូលដើមកមិនដឹងនិយាយអ្វីឲ្យបានស្មើនឹងពាក្យសុំទោសលោកគ្រូក្រុមក៏លើកដៃប្រណម្យហើយចាប់ផ្ដើមសូត្រមន្តបន្តិចក្រោយមកលំអងក៏រលាយបាត់បន្តិចម្ដងបន្តិចម្ដងទៅលើអាកាសស្របពេលដែលលោកគ្រូនិយាយឡើងថាកូនស្រីអើយជាតិក្រោយមិនថាកូនចាប់កំណើតជាអ្វីដោយបាបកម្មដែលកូនសាងក្នុងរយៈពេលកន្លងមកនេះសូមឲ្យកូនស្រីសាងតែកុសលកុំបីខ្វល់ឡើយអំពីអំពើអាក្រក់ការលោភលន់ការច្រណែនឈ្នានីសការវង្វេងវង្វាន់នឹងសេចក្តីស្នេហាជលហួសហេតុពេកណាកូនស្រី
ចំណែកឯអ្នកទាំងអស់គ្នាក៏លើកដៃប្រណម្យហើយនិយាយអហោសិកម្មឲ្យនាងផងដែររីឯវិញ្ញាណរបស់លំអងដែលកំពុងតែរលាយទៅតាមខ្យល់ក៏លើកដៃសំពះសុំការលើកលែងទោសពីអ្នកទាំងអស់គ្នាហើយនិយាយពាក្យចុងក្រោយទៅកាន់ឪពុករបស់នាងថាបើកូនចាប់ជាក្រោយជាមនុស្សសូមឲ្យកូនខ្លាចជាកូនរបស់ពុកជារៀងរហូតហើយនាងក៏រលាយបាត់ស្រមោលទៅចាប់តាំងពីថ្ងៃនោះមកលាងភ្នំដែលនាងធ្លាប់រស់នៅក៏បានបាក់ស្រុតខ្ទេចខ្ទីអស់គ្មានសល់អ្វីឡើយព្រឹកថ្ងៃមួយក៏មកដល់ដើមស្វាយរបស់ពូឡាំក៏ដួលលឺសូរតែក្រាំងហើយពូសានរត់មកមើលសួរពូឡាំថាយីលបងឡាំហើយម៉េចកាប់ដើមស្វាយលបងចោលអញ្ចឹងក្រែងថាទុកឲ្យខ្ញុំបេះហូបខ្លះអើនៅក្លៀនស៊ីដល់ណាទៀតរបងផ្ទះឯងនិងរបងផ្ទះអញក៏ត្រូវរស់រើដែរបើមិនអញ្ចឹងទេបានកន្លែងយ៉ាងណាធ្វើរោងការឲ្យកូនយើងបើអាចារ្យដេញពលាត្រូវចំថ្ងៃដូចគ្នាទាំង3គូហ្នឹងចាប់តាំងពីថ្ងៃនោះមកអ្នកទាំងអស់គ្នាក៏រស់នៅបានសុខសាន្តរហូតគ្មានអ្វីមកបៀតបៀនឬព្យាបាទពួកគេទៀតឡើយហើយរាល់បណ្ដាសាដែលតតាំងពីគ្រូរបស់នាងអាបរហូតដល់នាងអាបហើយតដល់លំអងក៏ត្រូវរលាយសាបសូន្យត្រឹមលំអងផងដែរចំណែកឯលោកគ្រូក្រុមមិនយូរប៉ុន្មានក៏បានលាចាកលោកនេះទៅហើយត្រូវបានអ្នកស្រុកអ្នកភូមិធ្វើបន់ឲ្យយ៉ាងអធិកអធមជាក្រៃលែងលោកអ្នកទស្សនាជាទីរាប់អានរឿងបណ្ដាសាឆ្លងជាតិសូមចប់ដោយបរិបូរត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមកុំភ្លេចចុច Like និងចុច Share ដើម្បីចែករំលែករឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកចេះនិពន្ធរឿងហើយចង់បង្ហាញស្នាដៃសូមកុំភ្លេចផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា